សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីពេលនេះនាងខ្ញុំសូមជូនព័ត៌មានដែលតាក់ទងទៅនឹងនៅក្មេងសោះបេក្ខជន The Voice Kid ឆេងប្រសិទ្ធនៅខាងក្រៅលែងខ្លួនសង្ហាមឡើងម្លឹងប្រិយមិត្តបានតាមដានកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Kid លើកាលទី2កាលពីយប់មិញនេះប្រកាសជាបានដឹងហើយថាកុមារឆេងប្រសិទ្ធមានអាយុទៅដល់10ឆ្នាំមានសមត្ថភាពសម្លេងយ៉ាងពិរោះនឹងធ្វើឲ្យខូចទាំង3ចាប់អារម្មណ៍យ៉ាងខ្លាំងយ៉ាងណាមិញក្រាន់តឡើងឆាកនេះជាលើកដំបូងធ្វើឲ្យបងប្រុសទទួលបានការចាប់អារម្មណ៍ពីសំណាក់ទស្សនិកជនជាច្រើនក៏ព្រោះតែភាពក្លាហាននិងសមត្ថភាពដ៏ខ្លាំងពូកែជាពិសេសនោះគឺបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើននាំគ្នាស្រឡាញ់គ្រប់គ្នាព្រោះតែមុខមាត់ដ៏គួរឲ្យខ្នាញ់របស់ប្អូនតែបើងាកមកមើលសម្រស់ក្មេងតូចដ៏សង្ហារូបនេះនៅខាងក្រៅវិញក៏មិនណយដែរគឺការតែងខ្លួនទៅលើសម្លៀកបំពាក់ប្លែកៗមិនត្រឹមតែប៉ុណ្ណោះការតបតែងមុខសក់វិញក៏ពិតជាសង្ហាស័ក្តិសមទៅនឹងតារាវ័យក្មេងតែបើនិយាយពីមុខមាត់វិញគឺសង្ហាតាំងពីក្មេងតែម្ដងដោយសារតែសម្រស់ដ៏សង្ហាតាំងពីក្មេងក៏ដូចជាទេពកោសលដ៏ខ្លាំងពូកែបានធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងជាច្រើននាំគ្នាពេញចិត្តនិងលួចក្រាស់លើគាត់គ្រប់គ្នាមិនថាក្មេងនិងចាស់នោះទេចាដូចក្នុងរូបនេះអញ្ចឹងគឺកុមារាឆេងប្រសិទ្ធគឺគាត់មានមុខមាត់ស្អាតតាំងពីក្មេងតែម្ដងចាគ្រាន់តែឡើងឆាកនៅយុគមិញនេះធ្វើឲ្យមានការល្បីរន្ទឺខ្លាំងមែនទែននៅមុខមាត់របស់គេចារីឯសមត្ថភាពសម្លេងក៏មិនធម្មតាដែលធ្វើឲ្យខូចទាំង3គូបតុងយកផងដែរមុខមាត់របស់គាត់គឺដូចជាកូរ៉េអញ្ចឹងចាគឺស្អាតមែនទែនមើលទៅគួរឲ្យស្រឡាញ់មិនតែប៉ុណ្ណោះគេគឺជាកុមារដែលក្លាហានមែនទែនចាគឺហ៊ាននិយាយជាមួយនឹងខូចទាំង3ដោយមើងម៉ាត់តែម្ដងចាហើយក៏បានសុំកញ្ញាអបសុគន្ធកញ្ញារៀបការទៀតផងចាគឺគាត់ក្លាហានមែនទែនចាហើយព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងរូបគុណដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗល្អៗជាបន្តទៀតចាអរគុណច្រើន